សូមស្វាគមន៍មកកាន់ Channel លោកគ្រូចន្ទ្រាបាទទាំងអស់គ្នាលោកគ្រូថ្ងៃនេះលោកគ្រូនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីវិធីសាស្ត្រក្នុងការថ្លឹងសមីការបាទអញ្ចឹង How to balance chemical equation អញ្ចឹងគ្រូលើកឡើងមួយនៅសមីការទង់ដែងបាទនេះជាទង់ដែង Copper. React with nitric acid produce Copper nitrate. red plus nitrogen monoxide and water. ចាំមើលទាំងអស់គ្នាណាចាំដើម្បីថ្លឹងសមីការគឺទូទៅទាំងអស់គ្នាគឺទូទៅគឺយើងចាំបាច់ត្រូវរាប់អាតូម count ធាតុប្រតកម we have to count the atom in the reactants and we have to count the atom in the products. Okay, if atom in the reactant and atom in the products equal is mean balance. Okay, បើសិនជាសមីការយើងណា count ធាតុប្រតកមវាស្មើនឹងសមីការយើងអង្គធាតុកកើតអញ្ចឹងមានថាសមីការយើងមានបាឡែនហើយឥឡូវយើងរាប់សិនណាបងប្អូនយើងរាប់វាសិនមកចាអាតូម CU ឡើងនេះ1អាតូម CU នេះ1 1ស្មើដូចគ្នាអញ្ចឹងគូសំណាក់1 1ណា1ខាងណាក៏1ដែរអូខេយើងរាប់ទៀតណាបាទយើងរាប់ទៀតអាតូម H នេះមាន1អាតូម H នេះមាន2អញ្ចឹងគូដាក់មកណានេះ1អានេះមាន2ណាបានអញ្ចឹងអាតូម H នៅកន្លែងនេះហើយហើយអាតូម N ណាអាសូតលេខនេះមានចំនួន1អញ្ចឹងអាសូតលេខនេះមាន2បូកនេះ1ទៀតណាអញ្ចឹងលេខនេះគូដាក់1កន្លែងនេះគូដាក់2ប៉ុន្តែគូបូកនឹង1របស់វាណាយើងកំតិនសេចូលគ្នាណាណាយើងគិតសិនណានេះអានេះ2អានេះ1នេះ2 1ណាតែយើងគិតមើល O វិញម្ដង O នេះមានចំនួន3 O នេះមាន6នេះ1បាទអញ្ចឹងយើងសេធម្មធម្មតានេះមាន3 O ឡើងនេះវាមាន6បូកឲ្យនេះ1ទៀតបូកឲ្យនេះ1ទៀតណានេះអូខេអញ្ចឹង O របស់វាមានដល់យើងមើលឥឡូវគូចង់ផ្ដើមចេញពី O មុនចាស់ណាបងប្អូនគូផ្ដើមចេញពី O នេះមុនណាអញ្ចឹងបើអូឡើងនេះយើងមាន7បូកនេះ1ទៀត8ឯងអញ្ចឹងខ្ញុំដាក់កន្លែងនេះខ្ញុំសុំគុណវានឹង8ចាស់ណាបាទអញ្ចឹងលោកគ្រូគុណវានឹង8អញ្ចឹងបើគុណឡើងនេះនឹង8អញ្ចឹងឡើងនេះគ្រូចាំបាច់ទៅដាក់8ឯងនេះគ្រូដាក់កន្លែងនេះ8ណានេះអញ្ចឹងបើគ្រូដាក់កន្លែងនឹង8អ្នកអស់គ្នាត្រូវចាំណាបើយើងដាក់កន្លែងនេះ8ហើយអញ្ចឹងខ្ញុំចាប់ដើមគិតពីកន្លែងនេះទាំងអស់ទៅវិញណាអញ្ចឹង h ឡើងនេះវាឡើងប្រមាណដែរកូនមើល h ហ្នឹងកូនមើល h ឡើងនេះវា8អញ្ចឹង h ឡើងនេះយើងមានតែ2ឯងអញ្ចឹងកូនតតែបាច់តដាក់ឡើងនេះ4ទៀតបាទឃើញណា4វា8ហើយអញ្ចឹងមានថាកន្លែងនេះខ្ញុំគិត h ឡើងនេះអាហើយអញ្ចឹងគឺកូនតបាច់តដាក់គុណនឹង4ណាអញ្ចឹងយើងស្មើ8កន្លែងនេះគុណនឹង8មួយនឹងគុណនឹង8អញ្ចឹងវាស្មើ8អញ្ចឹងយើងពិតអានេះមួយហើយណាយើងបានស្មើនេះមួយអូខេយើងរាប់ទៀតណាយើងរាប់ទៀតឥឡូវគូរាប់អាសូតណាបាទអាសូតឥឡូវបើគូដាក់កន្លែងនេះ8ហើយអាសូតកន្លែងនេះវាមាន8អញ្ចឹងកន្លែងនេះវាមាន2ហើយណាបងប្អូនបាទអញ្ចឹងគូថែមចាស់ណាគូត្រូវគុណកន្លែងនេះនឹង3ទៀតចាស់បើគុណនឹង3អញ្ចឹងគូទៅដាក់កន្លែងនេះ8អស់សំដៅដាក់កន្លែងនេះ3នេះបើដាក់កន្លែងនេះ3បងប្អូន3ហើយណានេះឡើង3ហើយ3គុណ2វា6នេះ6អញ្ចឹងវាបាន8អញ្ចឹងគូទៅកន្លែងនេះវាមាន1អញ្ចឹងតើដាក់គុណណាបងប្អូនគុណវានឹង2ថែមទៀតទេបានអញ្ចឹងមានថាកន្លែងនេះគឺគុណនឹង2ណាអញ្ចឹងវាស្មើនឹងប្រហែល8ដែរអញ្ចឹងកន្លែងនេះគឺគុណនឹង8ដែរអញ្ចឹងវាស្មើ8ចឹងប៉ិតណាអញ្ចឹងយើងបាន h និង n ស្មើហើយណា h និង n ស្មើហើយអាតូមអ៊ីដ្រូសែនហើយនិង nitrogen នេះគឺស្មើហើយបាទវាស្មើហើយណាអញ្ចឹងយើងទៅរាប់មើល cu វិញម្ដង cu កន្លែងនេះវាមានដាក់កន្លែងនេះ3ហើយអញ្ចឹងមានកន្លែងនេះវាត្រូវគុណនឹង3គុណនឹង3អញ្ចឹងកន្លែងនេះវាស្មើនឹង3ដែរអញ្ចឹងបើកន្លែងនេះ3អ្នកនរ cu កន្លែងនេះ3អញ្ចឹង cu កន្លែងនេះត្រូវដាក់3ដែរឃើញណាដាក់3ដែរណាអញ្ចឹងកន្លែងនេះគឺត្រូវគុណនឹង3
bạn quân nặng bảy chẳng bậc quân nặng bảy viết mà nặng bảy chẳng bật này nè à tôm nè mà bàn tay dương kết mở ô bình đoàn nè ô lại nè dương vô này bảy quân nặng bảy viết một phẩy buồn nè chẳng một phẩy buồn dương rộp mở ô lại nè ô lại nè vì mình à ô lại nè vì mình bảo mùi chẳng cho quân nặng bảy nè à quân nặng bảy nè ok chẳng ô lại nè vì mình mua vậy nè tập quân năm pì này mà ô lại nè mình mua tập quân năm buồn này chẳng dừng quân thế dừng mở mà đọc bằng bảy bộ pì mà thấy bộ buồn tiếp mà thấy buồn và chẳng mấy cái dừng miền đồng đồng hai atom tầng osmer này ở hai chẳng mê tha dừng cột tam lệch hành ok. Okay, when the atom in reactants and atom in the product equals, this mean it's balanced. Nè, bạn balance hai mấy cái dạng này nè. Okay, chẳng còn tầng ốc này có đánh đồn lột lòng hạt nè, nó có description, cô đã mấy cái miền pram mấy cái, nó còn tầng ốc riêng thật nè, bạn chẳng riêng thật lần nè, bà. Chẳng còn này riêng thật lần tới, lại nạ đại mình chú bác, còn ai xuống bàn bà. Chẳng cả nào dừng chết lần dòng mấy cá cứ còn dọa bàn chờ nè nè thằng ngọc nè ok lưu khu xong tập bằng năng bye bye thằng ngọc nè sọ dòng bye thằng ngọc nè còn click subscribe ở lưu khu phong nè đồng bài bàn video thamay thamay bằng tập tiết ạ chân thank you very much for your watching.